ាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ Channel ចន្ទរាលូឡានថ្ងៃនេះខ្ញុំបានមានឡានមួយគ្រឿងទៀតហើយគឺឆ្លាមឆ្លាម97 ABS ពណ៌ទឹកមាសបាទសម្រាប់បងប្អូនពុកម៉ែដែលគាត់ស្រឡាញ់ចង់បានប្រភេទឆ្លាមពណ៌ទឹកមាសឬបងប្អូនអាចជឿទេជាមួយនឹងឡានមួយគ្រឿងនេះបានដែលយើងទៅតាកាត់បានបាទស្ពីអ្នកជីគាត់លក់ដូរសេរីទេបាទហើយទៅមកដល់ថ្មីថ្មីក្តៅហុយហុយតែម្ដងអត់ទាន់បាននឹងលាងទឹកលាងអីទេហើយយ៉ាប់បញ្ញាមកថតឲ្យបងប្អូនមើលជាក់ស្ដែងស៊ីនស៊ីនតែម្ដងបាទអញ្ចឹងសម្រាប់បងប្អូនពុកម៉ែដែលជាប្រិយមិត្តថ្មីហើយអត់ទាន់បាន Subscribe Channel អីជួយ Subscribe Channel អ្នកមួយមកហើយនឹងសូមចុចសញ្ញាកណ្ដឹងផងបាទធ្វើដូចនេះគឺបងប្អូននឹងទទួលបានព័ត៌មានពីការលក់ឡានហើយតែខ្ញុំមានឡានថ្មីថ្មីល្អល្អហោះចូលទូរស័ព្ទដៃរបស់បងប្អូនភ្លាមភ្លាមបាទនឹងវាប្រាប់ឲ្យដឹងបានភ្លាមភ្លាមណាហ្នឹងហើយអញ្ចឹងកុំឲ្យខកខានយូរខ្ញុំសូមធ្វើការឡាយលំអិតយឺតយឺតបន្តិចបន្តិចម្ដងដើម្បីបង្ហាញពីសម្រាប់លក្ខណៈបន្ទាននៃឡាននេះជូនដល់បងប្អូនមើលតែម្ដងហើយដើម្បីឲ្យបងប្អូនអត់សូវមានពេលវេលាហើយនៅឆ្ងាយក្តីនៅខេត្តចំណបត់ស្រុកស្រែចំការក្តីដែលទិញចង់ទិញជាលក្ខណៈជិះយកលក្ខណៈគ្រួសារឬក៏ធ្វើការចិត្តឆ្ងាយឡើងចុះតាមខេត្តឬក៏ឲ្យកូនកូនទៅរៀនបាទណាគឺវាប្រមមសំរុំបាទតម្លៃថ្លៃថ្នូរសំរុំបាទហើយចំពោះលក្ខណៈនៃឡាននេះគឺដែលខ្ញុំកំពុងថតនេះគឺថាមិនទាន់បានលាងទឹកអីហើយនេះទេដោយសារតែមិនបានភ្លាមភ្លាមហើយក៏មិនចង់ຕົកពេលយូរថតបដាបដាសិនបាទឲ្យបងប្អូនមើលលេងសិនបាទចំពោះលក្ខណៈទឹកឆ្នាំវាបាទនៅស្អាតបាន 70% 70% បាទ 70-60% ណាសំបកកង់ថ្មីបាទសំបកកង់ថ្មីបានថ្មីថ្មីលេងចាំហើយ 80% បាទបងប្អូនមើលពីចម្ងាយទៅវាបាទវាមើលទៅស្រស់ដែរពណ៌ទឹកមាសលេងចាំលេងឲ្យបានលេងអែមទៅស្លាកលេខនំពេញ 2J នំពេញ 2J បាទលេខលយដែរ6200បាទថ្ងៃឆ្លៃយើងទៅមើលប្រវត្តិបាទឡាននេះវាមកសប្មែឆ្នាំណាបាទមកដល់ស្រុកខ្មែរខែ8 2008បាទអញ្ចឹងហើយឡានវាឆ្លាម97ពណ៌ទឹកមាស ABS បាទថ្ងៃអញ្ចឹងខ្ញុំឡាយយឺតយឺតឲ្យបងប្អូនមើលពីសម្រស់វាបន្តិចបាទសម្រស់វាបន្តិចនេះវាស្កូតស្កូតតិចបាទឡានមកទឹកវាមានជាជាបំផុតហ្នឹងកន្លែងស្កូតស្កូតតិចទួយគួយទៅណាសំបកកង់វាបាននៅថ្មី9-5ក្រមនៅថ្មីស្អាតបាទតោះឥឡូវយើងមើលតាមជាងវាតាមវានីមួយមួយបាទបាទឡានមូលអត់បុកអត់ប៉ះបាទឡាននៅលក្ខណៈ
ំណុំសំរុំដែរមកទឹកណាមើលលេខកូដលេខកូដតាមទ្វាររបស់វានីមួយៗនៅទាំងអស់បាទនៅទាំងអស់ហើយមើលតិចតិចទៅបាទបាទនេះខ្ញុំហែកមើលតិចតិចឲ្យបងប្អូនមើលពីយ៉ាងថ្មីថ្មីបាទខាងក្នុងពូកវាគឺនៅទូនៅល្អសំណប់សំរុំបាទតាមជញ្ជាំងទ្វារតាមដបូលនីមួយនីមួយនៅស្គូសំបាទនៅស្អាតសំរុំបាទចំពោះក្នុងម៉ាស៊ីនត្រជាក់ប្រអប់លេខម៉ាស៊ីននៅស្ទុះដំណើរការល្អបាទជើងក្រោមសាច់ដែកនឹងស្អាតសមរម្យណាបងប្អូនណាបាទនេះលេខកូដកូដឆ្នាំផលិតតាមជញ្ជាំងទ្វារនីមួយៗនៅលេខកូដនៅអីរបស់គេបាទបងប្អូនមើលកន្លែងតាប់ឡូតាមទ្វារនីមួយៗបាទកលឹះកលាក់ទ្វារនៅសំរុំបាទនៅបាទស្អាតបងប្អូនយកទៅប្រើប្រាស់ជីលក្ខណៈគ្រួសារធ្វើការបាទមកសំរុំណាអញ្ចឹងបងប្អូននៅឆ្ងាយក្តីចិត្តអីបាទដែលរវល់អត់សូវមានពេលតើរមើលឡានបើសិនជាបងប្អូនមើលតាមរយៈការ live របស់បងប្អូននេះហើយក៏គិតថាមាននិស័យចង់បានជាមួយឡានឆ្លាមអាកាមេរ៉ា97ពណ៌ទមីនេះសូមបងប្អូនបាទរស់រន់មកមើលផ្ទាល់ចាក់ស្ដែងបន្ថែមទៀតទៅតម្លៃយើងចរចាគ្នាតិចតួចទៀតបាទយើងអត់ទាន់មានការបាញ់ឬក៏អីទេបាទនៅតិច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 ហ្នឹងហើយតែវាមានកោះបាទតិចតិចហ្នឹងហើយនៅមានឆ្កោតឆ្កោតតិចតិចតែយើងអត់ទាន់បានបាញ់ទាន់អីទេបាទទុកឲ្យមាននៅសិនសិនអញ្ចឹងណាបងប្អូនបងប្អូនយកទៅវិញក៏យើងប៉ូលាមួយទៀតមកបាទប៉ូលាមួយទៀតមកស្អាតតែម្ដងបាទចំពោះឯកសារពន្ធផ្លូវឈៀកអីមកកម្លេហើយណាឯកសារគ្រប់ធ្ងន់អូខេអូខេបាទមើលបាទឡាននៅសំណុំរបស់វាបាទតាមជាងដបូលអីនៅអត់ទាន់មានដោតទេនៅមានកោតមានអីរបស់គេបាទហ្នឹងហើយបាទឥឡូវយើងមើលខាងសិនរបស់វានេះបាទនេះគឺលក្ខណៈយើងអត់ទាន់លាងទឹកលាងអីទេដែលតែមកដល់ហ្នឹងគឺថតឡាយតតតឲ្យបងប្អូនមើលបាទបាទអញ្ចឹងផ្នែកខាងមុខគឺអត់មានបុកមានប៉ះពីអីទេបងប្អូនណាបាទនេះប្រព័ន្ធ Frang ABS បាទនំវានៅស្អាតបាទនំខាងមុខហ្នឹងវាស្អាតល្អបាទ
បាទលេខកូដទូរបស់គេអញ្ចឹងបាទនៅឯឆ្នាំស្អាតបាទគ្លីសេនរបស់គេនៅមានណាបងប្អូនអញ្ចឹងចំពោះខ្ញុំសង្ឃឹមថាខ្ញុំបានថតនេះគឺបាន 80% ទេមិនបានលម្អិត 100% ដូចផ្ទាល់ហើយគាត់ណាថាបានបង្ហាញជូនបងប្អូនមើលឲ្យគ្រប់ជ្រុងជ្រោយខ្លះខ្លះសិនទៅបើសិនជាបងប្អូនណែកំពុងស្វែងរកគិតថាមាននិស័យមើលទៅអើសំណុំចំនួននៅថាឡាននេះនៅមើលទៅចាប់ចិត្តតាក់ភ្នែកដែរមើលតែក្នុងវីដេអូដែលខ្ញុំឡាយហ្នឹងបងប្អូនខលតំណែងមកទីតាំងនៅទីក្រុងភ្នំពេញនៃខ្ញុំដាក់3ប្រព័ន្ធលេខមាន3ប្រព័ន្ធណាដាក់នៅលើចំណងជើងវីដេអូហើយតម្លៃថ្លៃស្នូបងប្អូនដាក់នៅខាងលើនៃចំណងជើងវីដេអូហ្នឹងដែរហ្នឹងហើយអញ្ចឹងតាក់ទងនឹងសម្រាប់គឺដូចបងប្អូនប្រាប់អញ្ចឹងវាមានឆ្កោតកាំងកាំងគៀនគៀនច្រឡោះអីតិចតួចតិចតួចជិះមិនផុតទេឡានយើងមកទឹកយើងមែនឡានឃ្លាំងបាទនេះគឺបងពុនផ្លូវឈៀក2020បាទពុនបងរីរលហើយបាទឯកសារមកគ្រប់បងប្អូនពេញទៅគឺចាក់តាំងប្រែមតែម្ដងមកហើយក៏សំរិយបងប្អូនចង់តបតែងនេះទៀតបាទបាទចំពោះផ្នែកកញ្ចក់ផ្នែកអីគឺនៅស្រីនរបស់គេមកចុំតែម្ដងបងប្អូនខ្ញុំមើលហើយបាទចាក់ហើយតាមទ្វារនីមួយៗគឺនៅស្រីនសំណុំរបស់វាមានលេខកូដបាទលេខកូដត្រឹមត្រូវរបស់គេបាទនៅទ្វារវាអត់តមានការមកផ្លាស់ដូរអីទេបាទហ្នឹងហើយបាទចាក់ពណ៌ទឹកមាសវាពោះសាមដែរបាទបាទវានៅមើលទៅមានបើយើងកោលាស្អាតវានៅមានសម្រស់ស្រស់ស្អាតរបស់វាដែរបាទហ្នឹងហើយអានេះអីតិចតិចទេបាទបាទបាទតាមជាងវាគឺវានៅស៊ីនស៊ីនរបស់គេបាទមើលលេងទៅទៀតឲ្យបងប្អូនមើលទៅបាទបាទនេះបៃថ្មីរបស់គេបាទតាមចាំងស្វានេះបាទអញ្ចឹងខាងក្នុងវានៅសំរុំបាទស្អាតសំរុំបងប្អូនណាខាងក្នុងវានៅមកល្មមបាទអត់ទៅទេមកសាប់ទៅThank you.
បាទក្រោមជើងក្រោមវិញនៅគូសំបាទនៅគូសំដែលបងប្អូនមើលវានៅលក្ខណៈអត់មានពុកអត់មានអីទេអញ្ចឹងសង្ឃឹមថាវីដេអូមួយនេះគឺបងអូនបានឡាយលម្អិតជូនបងប្អូនពុកម៉ែយាយតាដែលកំពុងស្វែងរកឡានដែលនៅឆ្ងាយឆ្ងាយក្តីនៅខេត្តក្តីណាបើសិនជាបងប្អូនពុកម៉ែមើលហើយគិតថាមានអារម្មណ៍ស្រឡាញ់ពេញចិត្តជាមួយឡានឆ្លាម97ពណ៌ទឹកមាសមួយគ្រឿងនេះសូមបងប្អូនមកមើលផ្ទាល់តាមទៅទៅបាទយើងខ្ញុំឡាយនេះគឺបានតែ 80% ទេ 20% គឺស្ថិតនៅលើបងប្អូនមកមើលផ្ទាល់ហើយតម្លៃយើងនិយាយគ្នាចរចាតិចតួចទៀតបាទអញ្ចឹងអរគុណចាស់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទសង្ឃឹមថាវីដេអូមួយនេះជួយជាប្រយោជន៍និងជួយឲ្យបងប្អូនដែលកំពុងស្វែងរកហ្នឹងងាយស្រួលបើគិតថាមើលទៅពេញចិត្តហើយបងប្អូនខលមកទំនាក់ទំនងតាមលេខទូរស័ព្ទបងប្អូនដែលដាក់នៅលើ3000ហ្នឹងតម្លៃបងប្អូនតាមនៅក្នុងហ្នឹងណាបាទអញ្ចឹងអត់មានអីទៀតទេបងប្អូនជូនពរបងប្អូនទាំងអស់គ្នាដល់ទទួលទានមានបានជួបគ្នាជាមួយនឹងខ្ញុំនៅវីដេអូថ្មីក្រោយៗទៀតជារៀងរាល់ថ្ងៃបាយបាយ